នៅពេលយើងនិយាយថាអល់ឡោះសុផានុតាឡានៅលើអារ៉ាស់យើងកុំគិតថាការនៅលើរបស់អល់ឡោះសុផានុតាឡាដោយការនៅលើរបស់មក្លូកអល់ឡោះសុផានុតាឡានៅលើអារ៉ាស់ប៉ុន្តែអល់ឡោះសុផានុតាឡាអត្រីកាពឹងពាក់អារ៉ាស់ទេមក្លូកទេដែលត្រីកាពឹងពាក់អល់ឡោះសុផានុតាឡាមិនថាអារ៉ាស់ឬមក្លូកផ្សេងផ្សេងទៀតត្រីកាអល់ឡោះសុផានុតាឡាប៉ុន្តែអល់ឡោះសុផានុតាឡាជាម្ចាស់គឺមិនត្រូវការពឹងពាក់មក្លោកណាមួយនោះទេអ្នកខ្លះគាត់អត់ហ៊ាននិយាយថាអល់ឡោះសុផានុតាឡានៅលើដោយសារគាត់ថាកាលណានិយាយថាអល់ឡោះសុផានុតាឡានៅលើគឺដូចមក្លោកដូចមក្លោកការពិតការនៅលើរបស់អល់ឡោះសុផានុតាឡាគឺអល់ឡោះសុផានុតាឡាជាអ្នកបញ្ជាក់ប្រាប់ហើយដូច្នេះយើងត្រូវតែអ៊ីម៉ានតាមយើងត្រូវតែអ៊ីម៉ានតាមមានផ្ទាំងពីកូរអានមានផ្ទាំងពីសុនណាដែលបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាអល់ឡោះសុផានុតាឡានៅលើអារ៉ាស់អល់ឡោះសុផានុតាឡានៅលើមក្លោកទាំងឡាយដែលទ្រង់បានបង្កើតប៉ុន្តែសួរថាការនៅរបៀបណាគឺយើងអត់ដឹងនោះទេលក្ខណៈបែបណាគឺយើងអត់ដឹងនោះទេគឺយើងមានត្រឹមតែអ៊ីម៉ានតាមអ្វីដែលអល់ឡោះសុផានុតាឡាបានបញ្ជាក់ប្រាប់យើងប៉ុណ្ណោះដោយយើងជឿថាអល់ឡោះសុផានុតាឡាដឹងហើយយើងដឹងដែរករណីនេះយើងមិនអាចនិយាយថាការដឹងរបស់យើងដោយការដឹងរបស់អល់ឡោះសុផានុតាឡានោះទេការដឹងរបស់អល់ឡោះគឺជាការដឹងដែលមានលក្ខណៈពេញលេញមានអ្វីមួយអាចលាក់បាំងពីអល់ឡោះសុផានុតាឡាបាននោះទេអល់ឡោះសុផានុតាឡានៅលើប៉ុន្តែមក្លោកទាំងអស់គឺអល់ឡោះសុផានុតាឡាដឹងទាំងអស់សម័យតែស្លឹកឈើដែលជ្រុះអល់ឡោះសុផានុតាឡាដឹងព្រៀងដែលធ្លាក់មកអល់ឡោះសុផានុតាឡាដឹងរាល់ចលនារបស់មនុស្សនិងសត្វនៅលើគោកសត្វនៅក្នុងសមុទ្រអល់ឡោះសុផានុតាឡាដឹងជាងការដឹងរបស់អល់ឡោះគឺការដឹងដែលមានលក្ខណៈពេញលេញចំណែកការដឹងរបស់មនុស្សគឺមានកម្រិតហើយដូច្នេះយើងឃើញថាការដឹងរបស់យើងក៏ខុសពីការដឹងរបស់អល់ឡោះការលើរបស់យើងក៏ខុសពីការលើរបស់អល់ឡោះនៅពេលដែលយើងនិយាយថាយើងលើហើយអល់ឡោះសុផានុតាឡាលើដែរករណីនេះមិនមែនបានន័យថាការលើរបស់មក្លោកដោយការលើរបស់អល់ឡោះទេការលើរបស់អល់ឡោះគឺជាការលើដែលមានលក្ខណៈពេញលេញនៅក្នុងពេលតែមួយអល់ឡោះលើទាំងអស់អ្វីដែលកើតឡើងអញ្ចឹងមាននៅក្នុងពេលតែមួយអ្នកខ្លះសុំដុអាទៅជាមួយអល់ឡោះសុផានុតាឡាតើតើក្នុងប្រការនេះអ្នកខ្លះសុំដុអាតើតើក្នុងប្រការនោះអ្នកខ្លះ zikir អ្នកខ្លះជជែកគ្នាអ្នកខ្លះឆ្លោះបកាយគ្នាអល់ឡោះសុផានុតាឡាដឹងទាំងអស់មិនមែនរវល់ស្ដាប់បុគ្គលម្នាក់ភ្លេចបុគ្គលម្នាក់ទៀតអត់ទេក្នុងពេលតែមួយគឺអល់ឡោះសុផានុតាឡាដឹងច្បាស់ទាំងអស់ហើយអត់មានការភ័ន្តច្រឡំទេចឹងការដឹងរបស់មនុស្សការលើរបស់មនុស្សគឺមិនដូចការដឹងរបស់អល់ឡោះមិនដូចការលើរបស់អល់ឡោះសុផានុតាឡាទេចឹងមនុស្សមើលឃើញអល់ឡោះសុផានុតាឡាឃើញប៉ុន្តែការឃើញរបស់មនុស្សមិនដូចការឃើញរបស់អល់ឡោះសុផានុតាឡាទេអល់ឡោះសុបហានតាឡានៅលើប៉ុន្តែអល់ឡោះឃើញអ្វីៗទាំងអស់នៅគ្រប់ទីកន្លែងទាំងអស់សម្បីតែសត្វនៅក្នុងដីសត្វនៅលើដីត្រីនៅក្នុងទឹកគឺអល់ឡោះសុបហានតាឡាឃើញទាំងអស់មានអ្វីមួយដែលអាចលាក់បាំងពីអល់ឡោះសុបហានតាឡាបាននោះទេអញ្ចឹងនៅពេលយើងនិយាយថាអល់ឡោះឃើញហើយយើងឃើញដែរយើងនិយាយបានចឹងករណីដែលអល់ឡោះនៅលើករណីនេះគឺមិនដូចមក្លោកទេដូចដែលយើងនិយាយថាអល់ឡោះឃើញហើយការឃើញរបស់អល់ឡោះមិនដូចការឃើញរបស់មក្លោកដូច្នេះការនៅលើរបស់អល់ឡោះក៏មិនដូចការនៅលើរបស់មក្លោកដែរ
ចឹងអ្វីដែលយើងត្រូវធ្វើតទៅនឹងបញ្ហានេះគឺអ៊ីម៉ាន5អ្វីដែលអល់ឡោះប្រាប់ប៉ុន្តែការជឿជាក់ដល់តទៅនឹងលក្ខណៈពិតយ៉ាងណាគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងព្រោះវាថានៅក្នុងប្រការអកំបាំងយើងមិនដឹងទេលើកលែងតែអ្វីដែលអល់ឡោះសុផានតាឡាប្រាប់យើងនៅក្នុងកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាឡៃសកាមីតលីសៃមានអ្វីមួយដែលអាចប្រដូចនឹងអល់ឡោះសុផានទេគ្មានអ្វីមួយដែលដូចនឹងអល់ឡោះសុផានទេអល់ឡោះបដិសេធទាំងអស់មានអ្វីមួយដោយនឹងអល់ឡោះសុលាទេអញ្ចឹងអ្វីមួយដែលបុគ្គលណាម្នាក់គាត់គិតឃើញថាអល់ឡោះបែបនេះបែបនោះការគិតរបស់គាត់គឺអត់ត្រឹមត្រូវទេលោកគូក្បាលរបស់គាត់គឺមានកម្រិតគាត់អាចនឹកឃើញអាចសមល់សម័យឃើញត្រឹមអ្វីនៅក្នុងដែនមកលោកប៉ុណ្ណោះគាត់មិនអាចសមល់សម័យឃើញអ្វីដែលដល់ទៅដល់ឈានទៅដល់អ្នកដែលបង្កើតមកលោកទេគឺគាត់ដឹងត្រឹមតែអ្វីដែលអល់ឡោះសុបហានតាឡាបានបង្កើតមកប៉ុណ្ណោះចឹងនៅក្នុងអាយត្តតែមួយអល់ឡោះបានបញ្ជាក់ប្រាប់ថាឡៃសកាមីតលីសៃមានអ្វីមួយដែលអាចប្រដូចនឹងអល់ឡោះសុលាបានមានអ្វីមួយដែលដូចអល់ឡោះសុលាអល់ឡោះបានបញ្ជាក់ប្រាប់នៅខាងចុងអាយត្តថាវ៉ាហ៊ូសាមីអ៊ុលបាស៊ីរអល់ឡោះសុលាគឺជាអ្នកដែលលឺនិងឃើញបំផុតចឹងអល់ឡោះបញ្ជាក់ប្រាប់ថាអល់ឡោះលឺអល់ឡោះឃើញចង់បញ្ជាក់ប្រាប់យើងថាការលឺនិងការឃើញរបស់អល់ឡោះគឺមិនដូចការលឺនិងការឃើញរបស់យើងទេការលឺរបស់អល់ឡោះគឺមានលក្ខណៈពេញលេញហើយដូច្នេះយើងជាអ្នកឥស្លាមគឺត្រូវអ៊ីម៉ានតាមអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានអ្វីដែលនប៊ីបញ្ជាក់ប្រាប់នៅក្នុងស៊ុនណាតើតើនូវសិផាតរបស់អល់ឡោះសុផានូវតាឡាប៉ុន្តែយើងមិនត្រូវជជែកដេញដោលតើតើនឹងលក្ខណៈលម្អិតរបស់វាដល់អល់ឡោះសុលាមិនបានបញ្ជាក់ប្រាប់នោះទេព្រោះថាយើងមិនអាចដឹងពីប្រការកម្បាំងនោះទេលើកឡើងតែអ្វីដែលអល់ឡោះសុលាប្រាប់ហើយអ្វីដែលអល់ឡោះមិនប្រាប់គឺយើងមិនដឹងនោះទេតើតើការអ៊ីម៉ានជឿថាអល់ឡោះសុលានៅលើគឺជាគោលជំនឿរបស់អ្នកអ៊ីស្លាមគឺជាគោលជំនឿរបស់បណ្ដានាប៊ីគឺជាគោលជំនឿរបស់អាឡុសសុនណាវលជាម៉ាគឺជាគោលជំនឿរបស់អ្នកដែលអ៊ីម៉ានជឿតាមគម្ពីរអល់កុរអានហើយនឹងសុនណាព្រោះមានផុសតាងជាច្រើនពីគម្ពីរអល់កុរអានដែលបញ្ជាក់ប្រាប់ថាអល់ឡោះសុផានូតាឡានៅលើនៅក្នុងចំណោមនោះយើងឃើញថានៅក្នុងអាយាកុរអានអល់ឡោះបានបញ្ជាក់ប្រាប់ថាអរ៉ហ្មានូអឡាលអរស៊ីស្តាវ៉ាមានថាអល់ឡោះសុផានូតាឡាជាម្ចាស់ដ៏មហាករុណាមហាសប្បុរសបុត្រគឺនៅលើអារ៉ាស់នៅលើអារ៉ាស់ហើយអាយាខ្លះអល់ឡោះសុលាបានបញ្ជាក់ប្រាប់ថាម៉េចអល់ឡោះម្ចាស់ទឹកភ្លៀងមឡាអ៊ីកាតចោះមកពីអល់ឡោះសុផានូតាឡាអមសាឡៃត្រេកគេលើកទៅបង្ហាញអល់ឡោះសុលាគេលើកឡើងលើអញ្ចឹងមកអល់ឡោះនៅខាងក្រោមឬឆ្វេងស្ដាំអញ្ចឹងអមសាឡៃរបស់យើងគេលើកទៅលើយ៉ាងដូចម្ដេចចេះគេលើកទៅបង្ហាញអល់ឡោះសុលាគឺអល់ឡោះសុលានៅលើករណីនេះគឺយើងត្រូវតែអ៊ីម៉ានជឿហើយនៅពីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមនៅយកអ៊ីស្រាមិរ៉ាចនៅពីយើងមិរ៉ាចឡើងទៅលើទៅជួបនឹងអល់ឡោះសុលាដើម្បីទទួលយកកាតព្វកិច្ចសាឡាតយើងជាអ្នកអ៊ីស្លាមសុទ្ធតែដឹងទៅអស់គ្នាទៅតទៅនឹងបញ្ហានេះហើយដូច្នេះគេថាផុសតាងច្បាស់លាស់មានការបន្ទោសសង្ស័យទេថាអល់ឡោះសុផានូតាឡាគឺនៅលើ